đây sao quá vậy mẹ nó ngày nay chắc bị pe năng tới cực không phận lai do lôi thợ bẩn trà lai lụa do lôi thợ bẩn thợ tiền xăm của sò hả trà xăm của sò bông bông ở đằng này ha nhóm ta cho chết sầm tai nhà vậy mới đây mình gặp đó cho đọc nhóm dễ em phơi anh dễ bên dễ phơi nhưng anh dễ không ở chết phun ở chết phơi này ha mình nhóm trang áo thầm bên nhóm trà trang áo thầm bên nhóm vậy mẹ nó bông bông nhưng mà chơi của họ kê để sáng nhưng có thang nhưng của họ kê ngày nay mới cái đăng phim của họ nhưng cái ắt ai đầm lấy nhóm này cái ắt cho nhiệt ha cái ắt rụp nhóm này cho bạn nhưng chỉ chân nhiệt răng răng lụa ấy ban nhưng lụa lụa ắt ban thay nhưng lụa ắt ban anh đang chỉ đọc nhóm trời thạc khát hạt mình nói cái lụa đến nhóm ấy nhóm lụa tăng phải đam mà cái phải muốn á nhóm lai à phê nhóm thông á nhóm lai khay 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 lụa đặt á nhóm chui bong bộ nhóm chỗ này chà nhóm chui chỗ này với nhóm tăng chất là nhóm lụa là tập hoa nhóm vô lôi chui này ọt nhạc sọt chà nhóm chui một bụi phương tam vọt ở ram tam phông nhóm thơ phơi thằng sai nhóm ở chích đồ nhóm chui mà sân phơm chà mà sân phơm nhóm chui được khang quay âm nơi ở bông thông mà khướng đai phẻm quần là khang quay âm nơi khang ở bông thông chà nhóm chui mà đó mà sân phơm mà đó phẻm quần là nhóm chui thua cho hai này ắt ắt chặt chặt để còn ở miền tây bắc á ở miền bông bò ở miền côn trai chân tử chân nhâm xong thì còn mùi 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 chân tử mùi bị bay bò mùi bị bay bò nữa xong phải tập cô cái la bả đá nhâm thua tê hai con nhâm thua cái lại bả đá lấy con thơ kêu mà xong tập bay bò ăn chiến ngay giờ tập bộ sao sao mình thưa lòng bay mơn chiêng là thưa cái này cọt nơi cọt miền tăng pi ở mình thưa tao bố ấy thưa cọt ban nơi mỏng thưa là tư thưa cọt ban kinh nắng nơi nắng trắng đấy nhom mình toàn ban được giống phốt nhom đá cái sông nhổ hụt nhom cái sông hụt nhom tập bắt hay cái này phải đá nhom nhom đá ao phải không vậy mục lương bây cái này đang đang ấy nhom mà đá chết thưa bon cho mục ấy trời nhưng mà đại thơ bôn vô một cái bông nè bà đá đó. Cái là bà đá đó bông bôn con sông nhóm tờ bố có tờ quay bà đá chứ á tờ bố thu thli á hay mình kẹp bất ăn giấy á bông nhưng mà lụ cái tờ dụ nhóm nhóm ở đầm mấy uốp xe này nè mình kẹp bất ăn giấy có bà sông nhóm tờ thấm tờ bây bôn chiêng ấy đi bầm nón có bà sông nhóm tay đập bê nhóm ai cốt nhóm ai đỏ bây mơn chiêng để sao nhóm ai có thơ mà sẽ
ចាក់សាបឲ្យគាត់ហើយកម្មមិនខ្ញុំជួយអ្នកបដាលទៀតបាទខ្ញុំជួយ6700ទៀតចាខ្ញុំជួយ6700ទៀតក្នុងអាទិត្យដល់ក្រោយមកទៀតខ្ញុំមានបញ្ហាច្រើនទៅខ្ញុំក៏សូមផ្អាកទៅចាដូចថាយើងអត់មានពេលទៅដាក់លុយបាញ់លុយបាញ់អីញ៉ៃញ៉ៃខួរក្បាលខ្ញុំកំពុងតែមានញឹកច្រើនអញ្ចឹងខ្ញុំសូមផ្អាកទៅអ្នកដែលវាយឆ្នាំខ្ញុំឲ្យ200អ្នកវាយចាញ់ស្អីឲ្យ100ឲ្យ50អីអញ្ចឹងណាចាមកទឹកមកទឹកខ្ញុំចំណាយលុយអស់រាប់រយទៀតក្នុងមួយអាទិត្យមិនថាមកជួយទឹកឲ្យឡៃគាត់នៅវិញអញ្ចឹងមិនខ្ញុំអត់ខ្វាយទេសេដ្ឋកិច្ចមិនខ្ញុំអត់ឯខ្វល់ទេជីវិតខ្ញុំគឺខ្ញុំពុះពេញនៅក្តីសុខដែលថាខ្ញុំជួយអ្នកដែលគាត់ខ្វះខាតច្រើនខ្ញុំជួយគេមានកន្លែងជ្រកនៅខ្ញុំជួយឲ្យគេមានផ្លូវជីកខ្ញុំជួយឲ្យបើកផ្លូវឲ្យគេឲ្យគេមានពន្លឺភ្លឺអញ្ចឹងខ្ញុំក៏ជីវិតខ្ញុំក៏ភ្លឺថ្លាតាមនឹងដែរខ្ញុំជួយគេខ្ញុំជួយតាំងពីដងទឹកត្រូវការដងទឹកអូខ្ញុំជួយដងទឹកអូវត្តអារាមអត់មានចដាយើងជួយចដាសាលារៀនអត់មានដបោខ្ញុំជួយដបោអត់មានករោខ្ញុំជួយករោអត់មានអីខ្ញុំជួយហ្នឹងនិយាយទៅខ្ញុំជួយទាំងអស់ហ្មងខ្ញុំជួយច្រើនហ្មងចាខ្ញុំជួយមែនតើអញ្ចឹងបានថាបងប្អូនអើយជួយ like ជួយ share ទៅពេលដែលចែកសៀវភៅលក់បានគឺយកលុយទៅជួយអ្នកក្របងប្អូនក៏បានបនដែរទោះជាបងប្អូនអត់ទិញផលិតផលចែកសៀវភៅក៏បងប្អូនបានបនដែរនិយាយមែនចាបងប្អូនជួយ like ជួយ share page ខ្ញុំអត់ខុសទេចាផលិតផលបងល្អគ្រប់មុខចាអរគុណច្រើនអរគុណមៃឡប់អរគុណចាសម្រាប់ការគ្រប់គ្រងដែលខ្ញុំបាននិយាយយើងថាខ្ញុំលក់អីវ៉ាន់គឺរាល់ថ្ងៃនេះឥឡូវខ្ញុំចាប់ផ្ដើមថាព្យាយាមនឹងឡាយលក់ដើម្បីយកលុយទៅជួយអ្នកដែលគាត់អត់គាត់ខ្សត់បន្តទៀតពីខ្ញុំតម្លាក់ចោល2ឆ្នាំហើយបង2ឆ្នាំ3ឆ្នាំហើយដែលខ្ញុំតម្លាក់ចោលនិយាយទៅ3ឆ្នាំបើថានិយាយរឿងតម្លាក់បងតាំងពីខ្ញុំទៅងន់កូនខ្ញុំកូនពេញឥឡូវកូនពេញកើតខែ8ហ្នឹង3ឆ្នាំខ្ញុំទៅងន់9ខែទៀតវាចូល4ឆ្នាំហើយដែលខ្ញុំតម្លាក់ចោលតែតម្លាក់ហ្នឹងមិនមែនថាអត់ជួយទេជួយតែនឹងខ្ញុំជួយតែខ្ញុំអត់បានដើរជួយទេខ្ញុំជួយតាមផ្សេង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 ខ្ញុំក៏ច្រើនណាស់គ្រាន់ថាខ្ញុំអត់ដែរបង្ហាញចាខ្ញុំអត់ដែរបង្ហាញទេដូចខ្ញុំជួយខាងកីឡាបដាលហ្នឹងក៏អញ្ចឹងដែរខ្ញុំអត់ដែរបានទៅសម្ពោធខ្ញុំក៏អត់ដែរបានទៅបញ្ចេញមុខមាត់ខ្ញុំក៏មិនដែរពួកគាត់សុំមុខថតខ្ញុំសុំយកទៅបិទនៅកន្លែងហ្នឹងដើម្បីបិទដើម្បីដាក់ប៉ាណូឲ្យឃើញរូបខ្ញុំខ្ញុំមិនដែរខ្វល់ទេគាត់ឲ្យខ្ញុំធ្វើអាវពួកគាត់ឲ្យវាថាប៉ាណូទៅកន្លែងបដាលអីអញ្ចឹងណាតែខ្ញុំមិនដែរខ្វល់ទេខ្ញុំមិនដែរខ្វល់នឹងព្រោះខ្ញុំគិតថាខ្ញុំជួយគាត់គឺខ្ញុំជួយចេញពីបេះដូងខ្ញុំចេញពីប្រមាថខ្ញុំចានិយាយត្រង់អញ្ចឹងហ្មងអញ្ចឹងខ្ញុំមិនដែរខ្វល់រឿងត្រូវការឲ្យគេឃើញមុខមាត់ខ្ញុំអត់ត្រូវការទៅលើកប៉ាណូអីទេចាតាំងពីដើមខ្ញុំមិនដែរលើកប៉ាណូទៅតាំងបច្ចេកជាមួយអ្នកណាខ្ញុំមិនដែរទៅខ្វាយខ្វល់ថាគេស្គាល់ខ្ញុំមិនស្គាល់ខ្ញុំខ្ញុំមិនដែរខ្វល់ទេចាព្រោះខ្ញុំគិតថាអ្វីក៏ដោយគេគោះមកហើយចាសាងល្អចេញពីចិត្តទៅវានឹងទទួលបានផលល្អហើយកុំសាងល្អព្រោះតែបានផលប្រយោជន៍កុំសាងល្អព្រោះតែមុខមាត់កិត្តិយសដែលគេហៅថាបរហាញ share ដើម្បីការងារ business no អត់ចេះសំដែងអត់ចេះ product ចាអត់ចេះធ្វើឲ្យយើងមុខមាត់អត់ទេចាពេលខ្លះបោះដើម្បីឲ្យបងប្អូនដឹងថាខ្ញុំលក់វ៉ាន់ហ្នឹងខ្ញុំយកលុយមកធ្វើបុណ្យខ្ញុំយកលុយមកធ្វើទានអស់ហ្នឹងចាអ្នកខ្លះទៅខ្ញុំជួយតាំងពីផឹកអត់ខ្វល់និយាយគ្នាអីចាអីគេផឹកអត់ខ្វល់និយាយគ្នាអីចាមិនអត់យល់បងមានអ្នកខ្លះខ្ញុំជួយគាត់ពេលដែលគាត់ឈឺបងប្អូនវាយបတ်ចម្រៀងកូនស្រីប្រេវែងខ្ញុំនិពន្ធហ្នឹងណាបងប្រុសម្នាក់ដែលខ្ញុំជួយលុយគាត់ពេលដែលគាត់ឈឺហ្នឹងណានៅក្បែរផ្ទះខ្ញុំពេលដែលគាត់ស្លាប់បងស្រីហ្នឹងក៏គាត់ឆាប់មកខ្ញុំពេលដែលគាត់ឆាប់មកខ្ញុំខ្ញុំជួយតាំងពីធ្វើបុណ្យឲ្យទៀតខ្ញុំជួយតាំងធ្វើបន់ឲ្យទៀតចាខ្ញុំពេលហ្នឹងខ្ញុំចែកកូនចែកជូនលុយគាត់ហើយខ្ញុំចែកឲ្យកូនខ្ញុំចែកលុយនេះជុំវិញនឹងហើយពេលដែលគាត់ស្លាប់គាត់អត់មានលុយធ្វើដាក់កដាមជូនដាក់អីធ្វើបន់អញ្ចឹងណា
ខ្ញុំឲ្យទាំងលោកទៅអូស្មាតូឲ្យទៅឲ្យនិមន្តទៅនិមន្តលោកឲ្យទៅចាបងប្អូនហ្នឹងមុនលោកទៅហើយជួយមើលធ្វើបន់ចាត់ចែងឲ្យមកសពគ្រប់ចឹងទៅអាហ្នឹងច្រឹកខ្ញុំជួយដល់កោះដល់ត្រាវពេលខ្លះខ្ញុំអត់បាក់ទឹកខ្ញុំទៅជួយគេធ្លាក់ណាធ្លាក់ណីចាខ្ញុំធ្លាក់ណាធ្លាក់ណីអត់បាក់ទឹកមកវិញហ្នឹងគឺបងម៉ងឡាយរងស៊ីទៅដែរពេលដែលលុយដើមទៅយកទៅធ្វើផលិតផលមកវិញពេលដែលលុយបងពុនខ្លះទៅណាចូលរត់ខ្លះទៅចាបងពុនខ្លះទៅជួយអ្នកក្រអ្នកខ្សត់ខ្លះទៅសម្រាប់ប្រាក់ចំណេញឲ្យដៃចាំបានខ្លួនឯងហើយលុយដែលដើមទៅធ្វើផលិតផលមកលក់វិញទៅដោយសារអីខ្ញុំមានមុខរបររកស៊ីរបស់ខ្ញុំផ្សេងហើយចាខ្ញុំអត់មានថាអូលក់អនឡាញបើខ្ញុំលក់អត់ដាច់ខ្ញុំបើកុំអីខ្ញុំងប់បើសិនជាខ្ញុំលក់អនឡាញខ្ញុំរំពឹងលើតែអនឡាញបង4ឆ្នាំដែលខ្ញុំអត់រកនេះគឺងប់ហើយព្រោះខ្ញុំចំណាយច្រើនណាស់ចាខ្ញុំធ្វើផ្ទះត្រូវចេញរាល់ខែខ្ញុំធ្វើផ្ទះគឺរាប់សិបលានរាប់លានដុល្លារចាអញ្ចឹងបើសិនជាយើងអត់មានលុយនឹងខ្លួនគឺអត់បានទេចាអត់មានចំណូលពិតប្រាកដធ្វើអត់បានទេកុំរេតាមខ្យល់ពេលអនឡាញពេលខ្លះដូចបងប្អូនដឹងហើយអ្នកខ្លះផ្ទុះប្របីមកប្រើអញ្ចឹងទៅអស់លីងចាអ្នកខ្លះទៅគាត់ខំប្រឹងសម្ដែងពេកទៅដបងគេចូលចិត្តយូរទៅគេដឹងមាយដងសម្ដានគាត់គេស្អប់អញ្ចឹងទៅចាអញ្ចឹងមិនថារស់នៅដល់ការប៉ិតដូចចែកសៀងមៃអញ្ចឹងពីមុនអូគេស្អប់សៀងមៃមកផ្លុះដល់ពេលយូរយូរគេតាមដានគេដឹងសៀងមៃជាមនុស្សបែបបិចគាត់ស្រឡាញ់គាត់ចូលចិត្តគាត់សារភាពគាត់មានអ្នកខ្លះដល់សុំទោសទៀតថាអូពីមុនខ្ញុំស្អប់ហើយខ្ញុំសួរថាខ្ញុំដែរស្គាល់គាត់ទេគាត់មកស្អប់ខ្ញុំអត់ដែរទេចាដែរឃើញខ្ញុំនៅខាងក្រៅគេអត់ដែរតែដូចថាគាត់ចិត្តតែឃើញថាតាមប្រព័ន្ធអនឡាញគាត់ចិត្តឃើញស្អប់គាត់ចេះអូមនុស្សស្អប់មិនចេះអ្នកខ្លះចិត្តយូចេះយើងថាយើងទាំងដែលយើងមិនបានធ្វើអីគាត់អញ្ចឹងឲ្យគាត់ទទួលយកអ្វីដែលគាត់ធ្វើដាក់យើងអ្វីដែលគាត់ស្អប់យើងគាត់ទូរហែកយកខ្លួនឯងគាត់អ្វីដែរគាត់បានសាងគាត់ទទួលយកខ្លួនឯងទៅអ្វីដែលគាត់បានធ្វើដល់យើងយើងក៏មិនបាច់ទៅកំហល់កំហាយជាមួយគាត់ចាយើងមិនបាច់ទៅកំហល់កំហាយជាមួយគាត់ទេគាត់ទទួលបានអ្វីដែលគាត់ធ្វើដល់យើងព្រោះយកដែរស្គាល់គាត់ចាព្រោះយកដែរស្គាល់គាត់យើងបានតែត្រឹមមកខ្លួនយើងមួយយើងជួយតែខ្ញុំក៏មិនបាត់ជួយពេញប្រទេសខ្ញុំក៏មិនបានជួយបានតែអបងវ៉ៃជីចេអបងវ៉ៃជីចេប៉ះអត់វ៉ៃនេះវ៉ៃនេះមិនចឹងតែហើយជីចេជួបមកហើយបងហៅមកថាអាហេញ៉ាំហើយកូនញ៉ាំហើយហ៎អត់ឃើញអត់ខំអើចាណាត់ចាណាត់អើយមកណែបយណែហៅកូនមានឈ្មោះគ្នាមួយសួយអត់ហើយចាំបែអនភីងថាវាយគ្នាតុំនិយាយកែប៉ុតអត់កុហកអេអត់ទេកុហកណ៎កុំចង់កុហកអាចអល់មុខទៀតកុំចង់កុហកអេអត់បានវាយទេខ្វាយណ៎អេបីវាយវិញហើយណ៎បេប៊ីវាយវិញវាយចេះមែនអត់វាយអត់ចាអាបងអត់កុហកអេនិយាយភ្លាមអត់បានវាយទេវាយកុំវាយវាយមកអីអត់មានកុហកអេណាមិនក៏បេប៊ីថាវាយអើអ៊ុំសួយចេះចេះអាបងវាយមិនចេះបុកបុកខ្ញុំចាដែរអមឃើញអត់តែមើលបេប៊ីតើមើលតើមើលចាចែមកគាត់ខោទៅ